ឲ្យសូមតែបញ្ជាក់ថាករណីនេះគឺកើតនៅមុខអនុវិទ្យាល័យចំការសំរោងបាទគឺស្ថិតនៅមុខវត្តរំដួលបាទគឺនៅផ្ទះដែលធ្វើតាបិយានោះបាទហើយសូមជួយស្ដាមមួយប្រិយមិត្តពុកម៉ែបងប្អូនបាទករណីនេះគឺករណីឪពុកគម្រាមកូនស្រីឲ្យសុំលុយម្ដាយនៅភ្នំពេញបាទសុំមិនបានគឺគម្រាមសម្លាប់មិនឲ្យចូលផ្ទះបាទព្រោះមានបឋមបាទឥឡូវនេះសូមកម្លាំងសមត្ថកិច្ចលោកចុះមកដើម្បីអន្តរាគមន៍យើងឃើញមានខាងភូមិឃុំសង្កាត់គាត់បានចុះមកហើយបាទនៅក្នុងផ្ទះនោះបាទអញ្ចឹងសូមជួយស្ដាមមួយប្រិយមិត្តពុកម៉ែបងប្អូនបាទដើម្បីឲ្យបងប្អូនយើងបានជៀសជាព័ត៌មានបាទករណីនេះគឺស្ថិតនៅវត្តរំដួលបាទមុខវត្តរំដួលនៅក្នុងសង្កាត់ចំការសំរោងក្នុងខេត្តបាត់ដំបងបាទឥឡូវនេះយើងឃើញខាងភូមិឃុំសង្កាត់លោកបានចុះមកដល់ហើយអញ្ចឹងសូមជួយស្ដាមមួយប្រិយមិត្តពុកម៉ែបងប្អូនដើម្បីឲ្យបងប្អូនយើងជៀសជាព័ត៌មានបាទបាទប្របាសណាបងពុកម៉ែបងប្អូនមនុស្សមិនដឹងថាគាត់យ៉ាងម៉េចដែរយើងអត់ដឹងឲ្យកូនសុំលុយម្ដាយនៅភ្នំពេញអត់បានអត់ឲ្យចូលផ្ទះបើសូចូលផ្ទះគាត់គម្រាមសម្លាប់បាទនឹងព័ត៌មានបឋមណាបាទសូមជួយស្ដាមមួយប្រិយមិត្តពុកម៉ែបងប្អូនបាទស្ដាមមួយដើម្បីជួយដំណឹងដល់បងប្អូនផងបាទហើយសូមអរគុណរាល់ការទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនហើយគណៈពេលនេះខ្ញុំនៅមុខវត្តរំដួលបាទដែលផ្សាយចេញពីអង្គភាព BTB New បាទប្រចាំខេត្តបាត់ដំបងបាទឯងយើងឃើញបានលើកទូរស័ព្ទទេបាទពីព្រោះខ្ញុំជាប់ការឡាយហើយបាទអញ្ចឹងសូមជួយស្ដាមមួយប្រិយមិត្តបងមានបឋមបាទគឺករណីឪពុកគម្រាមកូនមិនឲ្យចូលផ្ទះបាទកូនស្រី3នាក់អញ្ចឹងករណីនេះស្ថិតនៅមុខវត្តរំដួលបាទនៅក្នុងសង្កាត់ចំការសំរោងក្រុងខេត្តបាត់ដំបងបាទផ្ទះធ្វើតាបិយានោះបាទឥឡូវនេះយើងឃើញខាងភូមិឃុំសង្កាត់ហ្នឹងលោកបានចុះមកដល់ហើយបាទហើយពលមានបឋមសូមបញ្ជាក់ថាករណីនេះគឺករណីទៅពុកគម្រាមកូនស្រីមិនឲ្យចូលផ្ទះបើចូលផ្ទះគាត់នឹងគម្រាមសម្លាប់បាទហើយករណីនេះគឺស្ថិតនៅភូមិវត្តរំដួលបាទសង្កាត់ចំការសំរោងក្រុងខេត្តបាត់ដំបងគឺនៅមុខនឹងវត្តរំដួលតែម្ដងបាទនៅផ្ទះធ្វើតាបិយាសូមស្ដាមមួយប្រិយមិត្តពុកម៉ែបងប្អូនបាទដើម្បីឲ្យបងប្អូនយើងបានជៀសជាព័ត៌មានបាទក្នុងបាទបាទឥឡូវយើងឃើញថាខាងភូមិឃុំសង្កាត់លោកបានចុះមកដល់ហើយបាទខាងប៉ុស្តិ៍ហ្នឹងនៅផ្ទះកាតហេតហ្នឹងបាទហើយសូមជួយខមមិនមួយផងបាទបើអាចឆ្លងឆោជាមួយនឹងប្រិយមិត្តបានបាទខ្ញុំនឹងមានពេលឆ្លងឆោជាមួយប្រិយមិត្តអញ្ចឹងផ្ទះដែលកើតហេតុនេះគឺផ្ទះធ្វើតាបិយាបាទផ្ទះធ្វើតាបិយាហ្នឹងគឺស្ថិតនៅមុខវត្តរំដួលបាទមុខវត្តរំដួលតែម្ដងបាន
បាទតាខ្ញុំយកមកដែររបស់ខ្ញុំងាយងាងពេកហើយទីតាំងដែលការថែនេះគឺអាផ្ទះដាក់តាបយានោះបាទគឺនៅផ្ទះតាបយាហ្នឹងគឺនៅមុខវត្តរំដួលតែម្ដងប្រិយមិត្តពុកម៉ែបងប្អូនបាទហើយសូមជួយแชร์មួយប្រិយមិត្តពុកម៉ែបងប្អូននឹងនេះផ្លេចឆឹងមកមើលមិនដាក់ឆាតមកឥឡូវពងភ្លៀងតិចតិចទៀតបាទហើយខ្ញុំបាទកំពុងនៅមុខផ្ទះកាត់ហាត់នឹងតែម្ដងបាទគឺនៅផ្ទះដាក់តាបយាហ្នឹងបាទគឺកំពុងកំរាមកូនបាទបាទរលឹមបងខ្ញុំផ្លេចដាក់ឆាតមកទៀតករណីកំពុងកំរាមកូនដល់ចូលផ្ទះបាទអរគុណបងហើយយើងមានកូនស្រីតោះតែ3នាក់ហើយយើងតែធ្វើអញ្ចឹងបងមិនដឹងថាគាត់យ៉ាងម៉េចគាត់គិតអីបងខ្ញុំអត់ដឹងដែរយើងមានកូនស្រីយើងគួរតែស្រឡាញ់បើយើងកូនឲ្យកូនទៅសុំលុយម្ដាយនឹងពេញមិនបងសុំបានយើងចាំកូនទៅយើងកុំនឹងយកពីកូនទៅយើងធ្វើជាឪពុកគេយើងមិនអាចធ្វើអញ្ចឹងបានទេបើយើងគ្មានផ្ដល់អនាគតឲ្យកូនបានក៏យើងកុំឲ្យកូនទៅសុំលុយម្ដាយឬមួយក៏សុំលុយអ្នកណោអ្នកដតីបាទចឹងទីតាំងកើតហេតុនេះគឺស្ថិតនៅក្នុងភូមិវត្តរំដួលបាសង្កាត់ស្លាសង្កាត់នេះសង្កាត់វត្តរំដួលហ្នឹងសង្កាត់សង្កាត់ដោងក្រុងខេត្តដំបងបាទបាទទំភាកូននៅណាបងនៅណាអូឥឡូវនេះខ្ញុំសុំទំភាកូនបន្តិចបាទបាទបាទឥឡូវកំពុងតែភ្លៀងផងប្រិយមិត្តពងម៉ែបងប្អូនខ្ញុំកំពុងតែមកយកព័ត៌មាននៅចំហាភ្លៀងបាទឥឡូវសមត្ថកិច្ចលោកបានមកដល់ហើយអីខ្ញុំមកធ្វើការសម្ភារកូនគាត់បន្តិចបាទព្រោះអីករណីនេះសាហាវហ្នឹងក៏មានកូនស្រីដល់13នាក់បាទមកខ្ញុំសុំសម្ភារកូនស្រីឲ្យពុកគាត់ណាបងនៅខាងខាងទៅខាងនោះមិនជួយមកណាឥឡូវខ្ញុំទៅសម្ភារគាត់កូនអធិជនចូលផ្ទះហើយប្រិយមិត្តពុកម៉ែបងប្អូនបាទហើយនេះទីតាំងនេះគឺនៅមុខគឺនៅផ្ទះនេះធ្វើតាបយ៉ានេះបាទនេះនៅមុខវត្តរំដួលយើងតែម្ដងប្រិយមិត្តពុកម៉ែបងប្អូននេះនៅជាឡាយចំការសំរងបាទហើយឥឡូវនេះខ្ញុំធ្វើការសម្ភារកូនគាត់សិនបាទហើយជួយសុំជួយស្ ਿਆ មួយប្រិយមិត្តពុកម៉ែបងប្អូនបាទបាទយើងគ្មានសមត្ថភាពចិញ្ចឹមកូនយើងកុំឲ្យកូនទៅនេះហើយកំរាមកូនមិនឲ្យចូលផ្ទះទៀតមើកូនកូនណាកូនមើកូនមើពូសុំសួរតិចមើកូនកុំអាយុំកូនណាកូនឯងមានបងប្អូនម៉ែអ្នកកូនសុំសួរតិចម៉ែអ្នកកូនមើបាទនៅនៅតែអីគាត់ដាក់ខ្ញុំកូនកំពុងអភ័យខ្លាចណាស់បាទបាទបាទខ្ញុំមិនអាចសម្ភារបាននេះគាត់មានការអភ័យខ្លាចមែនតើនៅសារពុកគាត់អញ្ចឹងបាទបងគាត់មានបងប្អូនម៉ាក់អ្នកបងប្អូនស្រីហ្នឹងបង3 ឆ្នាំ 3 គីឡូអស់ 1 ហ្នឹង 4 ហ្នឹង 5 អូគាត់ធ្វើការបំពេញចុះពុកណាស់អាយុម៉ាក់ដែរបងអាយុច្រើនដែរបងណាអូគាត់អ្នកស្លូតដែរអូឥឡូវពងភ្លៀងហងប្រិមិត្តនេះស្រឡាញ់កូនណាដាក់កតុកតុកទៅមិនដូនអីមិនទៅអញ្ចឹងទៅអីដូនលុយដាក់100រកពីកូនអូកូនគេណាបាទបាទតែមកពូនហ្នឹងខានមានទេអត់មានគម្រាមក្មេងទាំង3ហ្នឹងបដោហ្នឹងអូគម្រាមគ្នាឲ្យចូលផ្ទះអឺឲ្យគ្នាហ៊ានចូលផ្ទះហើយយំបាទបាទអត់ឲ្យចូលផ្ទះឲ្យប្រុងសម្លាប់ទៀតបាទ
នេះសាក់សៃនៅកន្លែងអ្នកជិតខាងហ្នឹងបាទគឺនៅជិតផ្ទះគាត់ហ្នឹងបាទបាទបាទអញ្ចឹងបានន័យថាក៏គាត់នឹងគម្រាមក្មេងនឹងប្រងសម្រាប់ក្មេងនឹងក្មេងនឹងអាយុប្រហែលឆ្នាំខ្លះមីងសតនឹងប្រហែលខ្ញុំដឹងដែរថាវាប្រហែលតែជាង10ឆ្នាំជាង10ឆ្នាំហ៎បាទជាង10ឆ្នាំ5 10ឆ្នាំបងអូន10ឆ្នាំមក10ឆ្នាំហ្នឹងអញ្ចឹងកណីដំបូងគាត់សុំលុយប្រពន្ធគាត់រកលុយប្រពន្ធគាត់100ចាសុំ100អេអូគាត់សុំយកធ្វើអីដែរអត់ដឹងផងអត់ដឹងចាអត់ដឹងដែរខ្ញុំថាកូននិយាយមិញហ្នឹងបាទកូននិយាយមិញអញ្ចឹងតាមមីងដឹងកន្លងមកតើគាត់មានធុរពាក់ព័ន្ធមួយបញ្ហាគ្រឿងញៀនឬក៏គាត់សង្វឹងអីបាទមីងបើសង្វឹងវាមានបើថារឿងគ្រឿងញៀនគ្មានទេអញ្ចឹងចាវាល្អណាស់ក្មេងហ្នឹងអញ្ចឹងចាចាំមិនបានឈានអញ្ចឹងចាទៅដល់បាទតែយើងលោកអរគុណច្រើនបាទជួយរងអត់អីទេអីហ៎អត់អីទេស្រឡាញ់កូនវាណាបាទបាទកូនទៅថ្ងៃហ្នឹងចានិយាយថាគេលុបកូនទេតុកតុកហ្នឹងទៅស៊ីហូបនេះមិនដឹងថាមោបាំងយ៉ាងម៉េចទេបានបណ្ដាលឲ្យគាត់ទៅអញ្ចឹងហើយតែមិនដឹងរឿងមានអីខ្ញុំមិនដឹងទេណាលោកគ្រូបាទបាទហើយមូលថាតែចាប់ដើមពីដំបូងពីយ៉ាងម៉េចដែរបានមានការខ្ញាក់អើដល់ថ្នាក់ហ្នឹងកូនហ្នឹងទូរស័ព្ទទៅគ្រូបាទគ្រូចុចមកថាម៉េចអត់ទៅរៀនអញ្ចឹងណាបាទអូបាទថាប៉ាខ្ញុំមិនឲ្យទៅរៀនទេគាត់ខាត់ខាំងខ្ញុំនៅក្នុងផ្ទះហើយរត់សម្លាប់ខ្ញុំអញ្ចឹងហើយគ្រូក៏ចុចមកមេភូមិអូបាទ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 មេភូមិអង្គុយកន្លែងខ្ញុំហ្នឹងបាទបាទបាទហើយមេភូមិហ្នឹងក៏គាត់ហៅភូមិយើងហ្នឹងមកបាទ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 អូខេអញ្ចឹងនេះជាព័ត៌មានបឋមរបស់បងស្រីដែលនៅលក់ដូរនៅជិតហ្នឹងគាត់បានមានប្រសាសន៍ប្រាប់ថាក្រោយពីបន្ទាប់ពីបានទទួលដំណឹងពីក្មេងៗហ្នឹងមកបានមានការភ្ញាក់ផ្អើលរហូតដល់អាជ្ញាធរលោកបានចុះមកសួរនាំនៅកន្លែងហ្នឹងដែរបាទនៅនេះទល់មុខវត្តរំដួលបាទចំការសំរោងបាទនៅមុខវត្តរំដួលនឹងបាទមុខអនុជាវត្តរំជាឡៃវត្តរំដួលសង្កាត់ចំការសំរោងបាទខេត្តបាត់ដំបងបាទមានករណីគួរឲ្យភ្ញាក់ផ្អើលបាទអឺដោយសារមូលហេតុខ្ញុំអបាអានខមមិនឲ្យមានភ្លៀងផងអីផងអញ្ចឹងសូមអធិស្ស្រ័យយើងខ្ញុំមើលខមមិនអត់តាន់ទេបាទសូមពុកម៉ែបងប្អូនជួយแชร์វីដេអូនេះឲ្យបានច្រើនផងបាទដើម្បីផ្ដល់ព័ត៌មានដល់ជាកម្លាំងនិងជាកម្លាំងចិត្តដល់ក្រុមការងារយើងចុះមកផ្ដិតរូបភាពនៅកន្លែងហ្នឹងផ្ទាល់ផងបាទអូខេតើយើងទៅនេះទៀតអត់ម្សិលមិញជីកាត់មុខហ្នឹងបានបងម្សិលមិញគាត់អត់អីទេគាត់ទំតថ្ងៃនេះទេបាទដែលអ្នកចិត្តខាងគាត់ថាគាត់ល្អណាស់ជាធម្មតាទៅតថ្ងៃនេះទេមិនដឹងថាគាត់យ៉ាងម៉េចទេបាទហើយយើងបានសួរគាត់ដែរថាគាត់ពាក់ព័ន្ធនឹងឆ្នាំញៀនអត់គាត់ថាដូចជាមិនមានទេមានតែញ៉ាំស្រាហូបស្រាយទេហើយស្រឡាញ់កូនណាស់បាទដឹកកូនដាក់ទុកទុករាល់ថ្ងៃតែថ្ងៃនេះមិនដឹងថាវាយ៉ាងម៉េចទេបានគាត់ទៅជាអញ្ចឹងទៅបាទអញ្ចឹងសិនអំណាស្រួលម៉ាច់ប្រមាណនេះអែមអរគុណហ្នឹងបានអ៊ីអ្នកចិត្តខាងគាត់ឲ្យខ្ចីចៃឆាត់ហើយហើយគាត់អនុតកូននឹងដែរហ្នឹងកូនមកអង្គុយឡើយគាត់មិញឡើយអ៊ីផ្ទះបបនេះហើយសូមជួយហូបបបគាត់ផងមកនៅមុខវត្តរំដួលបាទតាំងថ្ងៃនេះគាត់ថារដងអត់ដែរអីហ្នឹងបាទនៅចិត្តផ្ទះបាទហ្នឹងឯងនៅចិត្តផ្ទះខ្ញុំដែរចាំខ្ញុំខាងវត្តលៀបបាទក៏បានណានេះបាទឥឡូវអាញាធោលោកបានចុះមកដល់ហើយបាទនាំផ្ទាល់បាទ
មកខ្ញុំខ្ញុំតេសតេសនេះសិនតែវាលឺអត់យើងអត់លឺទេខ្ញុំស្រួលអឺជិតទឹកអឺពុកម៉ែបងប្អូនឥឡូវនេះលឺទេខ្ញុំខ្ញុំតេសម៉ៃសិនដើម្បីឲ្យខ្ញុំធ្វើការសម្ភាសបើសិនជាអត់លឺជួយខមមិនប្រាប់ផងប្រិមិត្តប្រិមិត្តលឺឯងប្រិមិត្តខ្ញុំខ្ញុំខ្ញុំនិយាយលឺទេប្រិមិត្តដងសសនដងសុំសុំជួយខមមិនប្រាប់ខ្ញុំផងបាទប្រិមិត្តអូខេបាទលឺទេប្រិមិត្តឥឡូវខ្ញុំបានឆាត់ឲ្យប្រិមិត្តបាទអូលឺអរគុណច្រើនបាទចាំមើលទីជឿនខ្ញុំធ្វើការសម្ភាសកូនហើយកន្លងមកថាអត់មានអីទេបាទទើបតែថ្ងៃនេះទេមិនដឹងថាគាត់យ៉ាងម៉េចហើយគាត់ឆ្លាញ់កូនដែរហ្នឹងជាធម្មតាគាត់ឆ្លាញ់កូនគាត់ណាដឹកកូនទៅមកទៅមកនេះតាមដាក់ចិត្តខាងហ្នឹងណាបាទបាទបាទអរគុណសម្រាប់ការខមមិនប្រិមិត្តបាទហើយសូមជួយแชร์មួយផងប្រិមិត្តដើម្បីឲ្យដឹងដល់សាច់ញាតិបងប្អូនគាត់ផងបាទហើយសូមបញ្ជាក់ថាករណីនេះគឺករណីឪពុកគម្រាមកូនមិនឲ្យចូលផ្ទះបាទសូមលើកម្ដាយនៅភ្នំពេញបាទតាមការបំភ្លឺរបស់អ្នកចិត្តខាងបានឲ្យដឹងថាប្រាប់សារព័ត៌មានយើងថាគាត់គឺជាមនុស្សម្នាក់ទទួលខុសត្រូវក្នុងគ្រួសារឆ្លាញ់គ្រួសារណាស់ដែរប៉ុន្តែមិនដឹងជាថ្ងៃហ្នឹងមូលបានមិនគាត់គាត់គម្រាមកូនហើយមូលហេតុដែលធ្វើឲ្យគាត់បានទទួលដំណឹងនេះគ្រូក៏ទេទូរស័ព្ទទៅសិស្សថាអត់ខិតអីអត់ឃើញមករៀនហើយកូនហ្នឹងក៏បានបំភ្លឺទៅប្រាប់គ្រូវិញថាមូលហេតុឪពុកមិនអោយទៅរៀនហើយគម្រាមសម្លាប់បាទដល់ពេលអញ្ចឹងទៅធ្វើឲ្យមានការភ្ញាក់អើលនេះកើតឡើងបាទអញ្ចឹងសូមសួរលោកអ៊ំមួយទៀតលោកអ៊ំគាត់ខាងអីអូនឃុំនេះឃុំនេះបាទសួរសួរជួបលោកលពូខ្ញុំអាចសម្ភារទីបាននេះលពូតិចបាននេះពូបាទសួរបាទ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 អរគុណច្រើនអូលពូសូមសម្ភារមួយលពូបាទបាទបាយសម្ភារបាទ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 អំស្រីជ្រាបសួរអំស្រីអំស្រីធ្វើការឯអំស្រីខ្ញុំជាអនុប្រធានភូមិវត្តរមូលបាទអនុប្រធានភូមិវត្តរមូលតាអំស្រីដែលទទួលដំណឹងថាកណ្ដាលជួយការនេះជាករណីអីដែរបាទអូអញ្ចឹងករណីនេះដូចថាកូនវាឆ្លើយថាកំរាមកំហែងអញ្ចឹងណាប៉ុន្តែដែលខ្ញុំចុះមកដល់ខ្ញុំនិយាយសួរវាខ្ញុំសួរថាម៉េចបានហើយមិនឲ្យកូនទៅរៀនវាថាវាខឹងកូនអបិខំប្រពន្ធខ្ចីលុយ100មិនឲ្យមកធ្វើតាមហើយអញ្ចឹងខ្ញុំថាបើសិនជាឯងខ្ចីលុយប្រពន្ធមិនបានមិនបានឲ្យមកឲ្យកូនទៅវិញវាតាក់តងអីថាព្រើវាឲ្យទេទៅម៉ែវាអត់ទេហើយអញ្ចឹងទៅកូននឹងនិយាយប្រាប់ថាអ៊ំអើយនិយាយខ្ញុំអត់មាននៅទេព្រោះអីតកណានិយាយអីចឹងផ្ិតទៅបាញ់ខ្ញុំមកជំរាមងល់រកសម្បត្តិហើយតែពេលខ្ញុំនិយាយមួយវាហើយវាឡើងទៅលើករៀងវាហ្នឹងបានតែ3 4ឆ្នាំហ្នឹងវាយំវាស្រែកហ្នឹងចឹងហើយអានេះមនុស្សវាល្អខ្ញុំមិននឹកស្មានវាដល់ប៉ុណ្ណឹងបាទមានឈ្មោះអីដែរចាឪពុកហ្នឹងឈ្មោះវិចរិទ្ធវិចរិទ្ធមុខលម្អអីគេមុខលម្អវាតាបាតាបាមានហើយកង់3ហ្នឹងហ្នឹងកង់3ហ្នឹងវាសម្រាប់តែដឹកកូនវាទៅវិញទៅមកទេវាឲ្យនឹងម៉ែទៅជូនទៅវត្ត
ប៉ណ្ណឹងទេវាអត់មានគ្រប់អីជំនះស្រីមួយគុំហួយខ្ញុំឈ្មោះលឹកសុជាតាលឹមលឹកលឹកលឹកបាទសុជាតាបាទបើអញ្ចឹងបងស្រីធ្លាប់ស្គាល់អតីតរបស់គាត់តាំងដើមឡើយមកគាត់ជាមនុស្សបែបម៉េចសំជួយចាតាំងពីដើមវាជាមនុស្សល្អណាស់វាក្មេងល្អវាមិនដែលទៅមានរឿងមួយណាទេតែខ្ញុំអត់ដឹងក្នុងកំឡុងដែលយើងមិនដែលបានចេញចូលអត់ដឹងថាចរិតវាបានប៉ុណ្ណឹងគម្រាមកំហែងកូនចាមិនដល់ហ្នឹងហើយលើករោគក្បត់ទៅអីទៅលើកយកក្បត់យកអីកូនប្រហែលអ្នកដែរកូន5អ្នកកូន5អ្នកចាប្រពន្ធលើកទៅជីឈ្នួលមើលកូនឲ្យគេនៅពេញបាទអញ្ចឹងណាហើយថាប្រពន្ធនឹងនិយាយប្រាប់ខ្ញុំថាទូរស័ព្ទកូនវាខំទិញឲ្យកូន1000ដុល្លារវាយកទៅលក់អស់ទិញទៅគ្រឿងណាហើយដល់អញ្ចឹងចៃលុយទេទៅគ្នាតម្លាក់ឲ្យតែមិនដែលឃើញសងទេគ្នានោះខំរកមកឲ្យកូនអញ្ចឹងគាត់គាត់រយៈកាលកន្លងមកគាត់មានប្រើប្រាស់ឆ្នាំមានអត់ទេអត់ទេអានេះស្រាឆ្លាចាស់ឆ្លាឆ្លាឲ្យតម្លាក់ច្បាំងគឺមានប្របែងមានវាអត់មានទេចាឥឡូវនេះសមត្ថកិច្ចលោកខាងអធិការក្រុងហ្នឹងក៏លោកនៅទីនេះដែរបាទហើយជាមួយនឹងមន្ត្រីនៅភូមិឃុំសង្កាត់ហ្នឹងបាទលោកស្រីមេភូមិនឹងខាងសង្កាត់ក៏លោកបានចុះមកដែរបាទចុះមកទាំងអស់បាទឥឡូវនៅនោះម៉ៃឡើងថតណាអូដូចជានៅលើថតអូណាពូដែរពូមែននេះមែនពុកទេអូនៅឲ្យបិទបើកទូរស័ព្ទខ្លួនឲ្យអញ្ចឹងមែនទេមិនដឹងដែរដល់សួរគាត់បាទកុំចូលជិះយើងប៉ុណ្ណេះបានទេផ្ទះគេកូនគាត់មិននៅជាមួយម្ដាយផងនៅឯម្ដាយចេញទៅរោស៊ីនៅម្ដាយចេញទៅរោស៊ីបាទរោស៊ីគេផ្ដល់លុយមកគេផ្ដល់លុយមកឲ្យទៅពេលឥឡូវឲ្យកូនសុំលុយបាទសុំតាមបានទឹកទូតទៅបាត់នៅទៅបាទបាទមើលបាទមិនងាយចង់បានមកពីគាត់បានបាត់ជួយដល់គាត់ជើងគេហើយតែបាទបាទខ្លាញ់ព្រះសាគុណកូនរបស់បណ្ដែតបាច់មិនដឹងថាមកបាំងមិនគាត់បានគាត់ត្រូវការលុយហើយគាត់បានអរគុណអរគុណក្តីមិនណាបាទបាទសូមអរគុណបាទសម្រាប់ការខមមិនបាទសូមអរគុណខ្ញុំបាទដូចយើងមានអាជ្ញាធរដោយសារតែមានតែអាជ្ញាធរចូលរួមបាទបាទខ្ញុំអាចថតបានអូមឲ្យបងមានអាជ្ញាធរចូលរួមបាទចូលដោយសារមានអាជ្ញាធរគ្រប់បាទចូលរួមនៅបាទហើយទីកាំងដែលបើខែនេះផ្អល់នៅមុខវត្តរំដួលតាស្រោងត្រង់ដំងដំងដែរបាទបាទអត់បានដាក់ឆាត់មកឥឡូវបានឆាត់អ្នកជិតខាងគាត់ឲ្យខ្ចីបាទត្រង់ក្រុងបាត់ដំបងឯងបាទបាទនៅភូមិអានេះដូចភូមិវត្តរំដួលឯងបាទភូមិវត្តរំដួលសង្កាត់ចំការសំរោងក្រុងខេត្តបាត់ដំបងក្រុងបាត់ដំបងខ្ញុំទៅដល់ក្រុងបាត់ដំបងអូសុំនិយាយលឺតិចនឹងនៅក្រុងដំបងដកបងបាយដកដូចអញ្ចឹងខ្ញុំតិចនៅក្រុងនៅគាត់ហ្នឹងយើងមានដែរគុនបាទចាំបាទសូមអរគុណសម្រាប់ការខមមិនបាទឥឡូវលឺច្បាស់នៅប្រិយមិត្តបាទបាទខ្ញុំបានក៏ចាក់កូននឹងគំរាមសម្រាប់កូន
ជាអីមេភូមិខាងមេភូមិគាត់មកបច្ចាក់មកអញ្ចឹងយើងបានពីមេភូមិមកនិយាយមកអលីបានឥឡូវលឺនៅពេលយមិតឥឡូវខ្ញុំដកនេះឡាយសិនដកនេះសិនបាទឥឡូវឮច្បាស់នៅព្រៃយមិតពុកម៉ែបងប្អូនជួយខមមិនប្រាប់ផងបាទបសុមបញ្ជាក់ថាទីតាំងកើតហេតុនេះគឺស្ថិតនៅក្នុងភូមិវត្តរំដួលបាទសង្កាត់ចំការសំរោងក្រុងខេត្តបាត់ដំបងគឺនៅចំណុចមុខវត្តរំដួលតែម្ដងបាទនៅចំពីមុខវត្តរំដួលបាទហើយអំបញ្ញមិញនេះខ្ញុំចូលដល់ផ្ទះគាត់ហ្នឹងដោយសារតែមានអាជ្ញាធរលោកបានចុះមកដល់បាទអាជ្ញាធរយើងភូមិឃុំសង្កាត់ហ្នឹងមន្ត្រីសមត្ថកិច្ចនៅនគរបាលអធិការស្ថាននគរបាលខេត្តក្រុងបាត់ដំបងបាទលោកបានចុះមកដល់ដែរបាទហើយទើបខ្ញុំចូលទៅថតដើម្បីធ្វើកិច្ចសម្ភារជាមួយនឹងលោកស្រីមេភូមិបាទហើយសូមអរគុណសម្រាប់ការខមមិនប្រាប់បាទសូមអរគុណឥឡូវឮនៅប្រិមិត្តឮនៅវាម៉ៃអត់សូវឮថាធ្វើឮបាយមើលអត់ទេខ្ញុំមិនមើលបាយដាក់វិញមើលនេះមើលកូនគាត់ថាមាន5នាក់បងប្រុស2ស្រី3បាទមានភ្លើងទេបងប្រុសករណីនេះគឺករណីឪពុកគម្រាមឲ្យកូនសុំលុយម្ដាយសុំអត់បានអត់ឲ្យចូលផ្ទះទេបើចូលផ្ទះគាត់នឹងគម្រាមសម្លាប់បាទនេះព័ត៌មានបឋមទេដែលខ្ញុំទទួលបានពីមេភូមិបាទបងអីបងដាក់ទីមើលហ្មងយកម៉ៃលឺហីលឺហីមើលប្រិមិត្តអត់លុតទេបងអូថ្មបានយ៉ាងបាទសូមបញ្ជាក់ថាករណីនេះគឺករណីឪពុកគម្រាមកូនឲ្យឪពុកឲ្យកូនទៅសុំលុយម្ដាយបើមិនបានទេម្ដាយនៅភ្នំពេញបើសុំអត់បានទេអត់ឲ្យចូលផ្ទះទេកូនស្រីទាំង3ហ្នឹងគាត់គម្រាមសម្លាប់បាទបើសិនចូលផ្ទះគាត់គម្រាមសម្លាប់បាទអរគុណសម្រាប់ការខមមិនប្រិយមិត្តពុកម៉ែបងប្អូនបានបាទអរគុណហើយកំឡុងសមត្ថកិច្ចក្រុងយើងក៏លោកបានចុះមកដល់ដែរបាទឥឡូវនេះគាត់បាននាំខ្លួនទៅហើយបាទអីកន្លងមកគាត់មិនដែលអីបាទធ្វើតែថ្ងៃនេះមិនដឹងថាយ៉ាងម៉េចគាត់ដែរបាទធ្វើគាត់ធ្វើឲ្យមានការនឹងរឿងនឹងកើតឡើងបាទក្នុងករណីនឹងកើតឡើងហើយសូមអរគុណសម្រាប់ការខមមិនបងបាទអត់លឺជួយខមមិនប្រាប់ខ្ញុំភ្លាមប្រិមិត្តពុកម៉ែបងប្អូនបាទឥឡូវនេះខាងកម្លាំងនៃអធិការដ្ឋានក្រុងបាត់ដំបងបាទដែលដឹកនាំដោយលោកពេជ្រសរ៉ែនបាទគឺបានមកទទួលនៅជនដែលនេះហ្នឹងហើយបាទតែជាឪពុកហ្នឹងទៅដើម្បីធ្វើការសាកសួរបាទយកទៅអធិការក្រុងដើម្បីធ្វើការសាកសួរបាទហើយសូមបញ្ជាក់ថាទីតាំងកើតហេតុនេះគឺស្ថិតនៅមុខវត្តរំដួលតែម្ដងបាទចំណុចមុខវត្តរំដួលស្ថិតនៅភូមិវត្តរំដួលសង្កាត់ចំការសំរោងក្រុងនឹងខេត្តបាត់ដំបងបាទហើយសូមអរគុណបាទសូមអរគុណសម្រាប់ការខមមិនប្រាប់បងប្អូនបាទសូមបញ្ជាក់ថាករណីនេះគឺជាករណីឪពុកគម្រាមកូនឲ្យសុំលុយម្ដាយនៅឯភ្នំពេញសុំមិនបានទេកូនស្រីទាំង3នាក់ហ្នឹងគាត់នឹងគម្រាមសម្លាប់ហើយបើសិនជាចូលផ្ទះឲ្យសុំលុយអត់បានបាទហើយសូមអរគុណសម្រាប់ការខមមិនប្រាប់បងប្អូនឥឡូវនេះសមាជិកនៃអាតការស្ថានក្រុងបាត់ដំបងហ្នឹងលោកបាននាំដើម្បីទៅធ្វើការសាកសួរហើយបាទហើយក៏សូមអរគុណដល់មន្ត្រីសមាជិកជំនាញបាទសមាជិកយើងហ្នឹងហើយនឹងការសហការជាមួយនឹងមន្ត្រីភូមិសង្កាត់យើងបាទដែលលោកដុតដៃដុតជើងមកទីតាំងកើតហេតុលឿនតែម្ដងបាទហើយនេះគឺជាទីតាំងផ្ទះការកើតហេតុបាទដែលមានមន្ត្រីយើងនៃរដ្ឋបាលយើងនឹងបាទគាត់ចុះមកដល់បាទបើប្រសិនបាទលើជួយខមមិនប្រាប់ផងប្រិមិត្តពុកម៉ែបងប្អូនបាទ
ហើយខ្ញុំបាទក៏សុំសម្ភារកូនស្រីពៅនឹងដែរប៉ុន្តែកូនស្រីពៅនឹងគាត់អត់តន់នេះគាត់ក្តុកក្តួលពេកគាត់អត់អាចធ្វើការសម្ភារឲ្យយើងបានទេបាទសូមអធិស្ឋានហើយកន្លងមកហ្នឹងគឺគាត់ល្អណាស់គាត់ស្រឡាញ់កូនស្រឡាញ់ចៅណាស់ប៉ុន្តែមិនដឹងថាថ្ងៃហ្នឹងវាយ៉ាងម៉េចដែរទុកមើលមកបាំងចាំងបិទមិនខ្មិចក៏បណ្ដាលឲ្យគាត់កើតរឿងបែបនេះតែម្ដងទៅបាទនេះហើយសូមអរគុណប្រិយមិត្តដែលតែងតែតាមដានបាទនិងគ្រប់គ្រងរាល់ការផ្សាយរបស់អង្គភាព BTB New បាទតែមានខ្ញុំបាទជាតិជាអ្នករាយការណ៍ផ្ទាល់ហើយឥឡូវនេះសមត្ថកិច្ចនៃអធិការដ្ឋានក្រុងបាត់ដំបងនឹងលោកបាននាំខ្លួនបុគ្គលជាឪពុកនឹងដើម្បីទៅធ្វើការសាកសួរឲ្យបាទហើយក៏យើងឃើញមានខាងភូមិឃុំសង្កាត់ក៏លោកបានចុះមកដែរបាទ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 អីបាទអរគុណមកអរគុណហើយកូនគាត់ភ័យណាស់បាទមិនឲ្យគាត់មិនឲ្យថតទេបាទគាត់ព្រួយករណីនឹងធ្វើឲ្យកូនមានការភ័យខ្លាចណាស់បាទស្រីទាំង3បាទស្រីទាំង3ស្រីទាំង3នាក់បាទកូនស្រីទាំង3នាក់អត់ហ៊ានចូលផ្ទះទេតើអត់បានកូនពៅក៏អត់បានទៅរៀនក៏គេឲ្យមិត្តភ័ក្តិមកសួរទៅថាអត់ឪពុកគាត់ឲ្យចូលផ្ទះអញ្ចឹងអត់មានសម្លៀកបំពាក់ណាស្លៀកពាក់ទៅរៀនបាទកូនអត់ហ៊ានចូលផ្ទះទេគាត់ឲ្យចូលផ្ទះទេបើចូលផ្ទះក៏គម្រាមសម្លាប់ទៅបាក់មកបាទបើសុំលុយអត់បានបើសុំលុយម្ដាយបានអាហ្នឹងគាត់ឲ្យចូលផ្ទះបាទករណីនេះគឺសុំចិត្តបងប្អូនទាំងអស់សុំចិត្តដល់ទៀតបាទគឺករណីគម្រាមករណីបាទបងចង់ជួយចិញ្ចឹមមកបងមានកូនស្រីស្អាតស្អាតហើយកូនធំធំទៀតបងល្អណាស់ហើយយើងមិនបានជួយគ្នាឲ្យល្អទេក៏យើងកុំទៅធ្វើបាបគ្នាបាទមិនបានផ្ដល់អនាគតឲ្យគ្នាហើយកន្លងមកឮថាគាត់មិនអីទេបាទគាត់ល្អសឹងអីហ្នឹងប៉ុន្តែមិនដឹងថាថ្ងៃនេះមិនដឹងថាមោបាំងចាំងបាត់យ៉ាងម៉េចហើយអស់លោកលោកប្រុសលោកស្រីនេះកញ្ញាជាទីគោរពបាទថ្ងៃនេះគឺជាថ្ងៃសុខបាទទី30ខែកញ្ញាឆ្នាំ2022បាទហើយសូមជួយស្ដាមមួយប្រិយមិត្តពុកម៉ែបងប្អូនបាទទទួលព័ត៌មានថាមានករណីសូមបញ្ជាក់ថាករណីនេះគឺករណីឪពុកគម្រាមកូនមិនឲ្យចូលផ្ទះបាទសូមលុយម្ដាយអត់បានបាទហេតុសុំលឿនម្ដាយអត់បានធ្វើការនៅភ្នំពេញម្ដាយគាត់គម្រាមកូនមិនឲ្យចូលផ្ទះហើយបើចូលផ្ទះគាត់នឹងគម្រាមសម្លាប់សម្លាប់បាទបាទមូលហេតុដែលមានការផ្ទះឲ្យនេះកើតឡើងដែរផងដែរគឺបណ្ដាបាទខ្ញុំនៅទៅមុខវត្តរំដួលតែម្ដងបាទគឺនៅផ្ទះធ្វើតាបិយាហ្នឹងបាទសាលាហ្នឹងបានបាត់ក្មេងមិនឃើញទៅរៀនបាទអញ្ចឹងហើយបាទអរគុណសម្រាប់បងក្លា5តកោយឿនបាទកោខឿនដែលលោកថាឲ្យកូនទៅគាត់លោកចិញ្ចឹមខ្ញុំអរគុណដែលទឹកចិត្តសប្បុរសបងបាទអរគុណច្រើនហើយកូនស្រីស្អាតស្អាតធំធំទៀតមិនគួរណាឪពុកធ្វើអញ្ចឹងទេបាទសម្លៀកបំពាក់នឹងទេតែបើចូលទៅយកសម្លៀកបំពាក់នឹងទៅហ្នឹងឯងផ្ទះដែលយើងធ្វើតាបិយានៅជាកាហ្វេថ្ងៃមុនហ្នឹងគឺជាឪពុកហ្នឹងឯងបាទគឺគាត់ហ្នឹងឯងហើយយើងបានសម្ភារអ្នកជិតខាងដែរថាគាត់មានពាក់ព័ន្ធនឹងឆ្នាំញៀនទេក៏ថាអត់មានទេមានតែការផ្សាយទេតែជារឿងធម្មតាហ្នឹងគាត់ល្អសឹងអីហ្នឹងទៅតែថ្ងៃនេះទេមិនដឹងថាវាយ៉ាងម៉េចបានធ្វើឲ្យគាត់ទៅកាក់ទៅរឿងអញ្ចឹងអន្តរាគមបាទដើម្បីសួរនាំនៅក្នុងរឿងនេះបាទសូមបញ្ជាក់ថាករណីនេះគឺករណីឪពុកគម្រាមកូនមិនឲ្យចូលផ្ទះបើសុំលុយម្ដាយអត់បានបាទសុំលុយម្ដាយ100ដុល្លារធ្វើការនៅភ្នំពេញហើយកូនស្រី3នាក់ហ្នឹងអត់ហ៊ានចូលផ្ទះទេខ្លាចឪពុកសម្លាប់ពីព្រួយគាត់គម្រាមបាទក៏មានខាងកម្លាំងអាជ្ញាធររបស់ភូមិចំការសំរោងហើយខ្ញុំបាទនឹងក៏សូមអរគុណដល់
ខាងឃុំសង្កាត់យើងបាទមេភូមិនិងមេប៉ោះនិងខាងចៅសង្កាត់ហ្នឹងក៏លោកបានចុះមកដែរបាទហើយក៏សូមអរគុណដល់សមាជិកក្រុងបាទនេះអាអាតការក្រុងគម្រាមសម្រាប់ដឹកនាំដោយលោកពេជ្រសារ៉ែនបាទបាននាំខ្លួនបរោះនោះទៅធ្វើការសាកសួរហើយបាទទៅអាតការនគរបាលក្រុងបានដំងដើម្បីធ្វើការជាប់នឹងការស្លាមែនបងអត់ទេបងអត់មានជាប់នឹងការស្លាទេបងគាត់នៅទីតាំងនេះស្ថិតនៅវត្តរំដួលបាទមុខវត្តរំដួលនេះប្រិមិត្តនេះវត្តរំដួលនេះហើយទូនមុខហ្នឹងនេះសាលាអនុជាល័យចំការសំរោងយើងនេះបាទវត្តរំដួលនេះបាទហើយទីតាំងនេះគឺនៅផ្ទះគ្រូតាបញ្ញាតែម្ដងបាទយើងទទួលបានហើយយើងធ្វើការឡាយបន្តផ្ទាល់អត់ដឹងខាងទីតាំងនេះនៅភូមិនៅវត្តរំដួលបងនៅភូមិវត្តរំដួលសង្កាត់ចំការសំរោងក្រុងនៅខេត្តបាត់ដំបងបាទបាទនៅវត្តរំដួលបងមកវត្តរំដួលអរគុណបងសម្រាប់ការខមមិនហើយឥឡូវនេះគឺបានកម្លាំងសមត្ថកិច្ចក្រុងអធិការក្រុងយើងហ្នឹងបានលោកបាននាំទៅដើម្បីធ្វើការសាកសួរហើយបាទហើយសូមអរគុណសម្រាប់ការទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទហើយក៏យើងឃើញមានលោកស្រីមេភូមិចៅសង្កាត់និងមន្ត្រីរដ្ឋនៅក្នុងរដ្ឋបាលសង្កាត់យើងហ្នឹងក៏លោកចុះមកមកដល់កន្លែងការថែនេះតែម្ដងបាទតាមធម្មតាបរិភ័ណ្ឌហើយគាត់ញៀនស្រាឮថាគាត់ញៀនស្រាបាទមានលោកបត់ត្រឹមត្រូវប៉ុន្តែមិនដឹងអីមកគាត់ថាកន្លងមកគាត់ដឹកកូនដឹកចៅឲ្យដើរលេងរាល់ថ្ងៃដែរហ្នឹងចៅដើរលេងទៅរៀនទៅសូត្រអីគាត់តែនឹងថ្ងៃហ្នឹងយ៉ាងម៉េចថ្ងៃហ្នឹងមកបាំងមកបាំងគាត់យ៉ាងម៉េចបានទៅដល់ដំណាក់កាលហ្នឹងបាទហើយអ្នកចិត្តខាងថាស្រឡាញ់កូនណាស់ព័ត៌មានខ្ញុំជួយ share មួយប្រិយមិត្តពុកម៉ែបងប្អូនដែរដើម្បីជូនជាព័ត៌មានបាទរឿងលំជាប់ខ្លួនចឹងសំខាន់ទៅអភ័យទោសយើងខ្ញុំក៏សូមធ្វើការសូមអរគុណណាបងដែលចង់យកកូនគាត់ទៅចិញ្ចឹមបងកូនគាត់ធំធំល្អណាបងហើយមិនគួរណាឪពុកគាត់មកបាំងថ្ងៃហ្នឹងទៅដល់ថ្នាក់ហ្នឹងឯងយកទៅកន្លែងដើម្បីធ្វើការសាកសួរទៅហើយហើយកូនក៏មិនហ៊ានចូលផ្ទះអត់មានសភៅរៀនយកសភៅចេញអត់បានតោះគ្រូគាត់ឲ្យសិស្សមកសួរតើបានដឹងមូលហេតុបាទសូមអរគុណលោកគ្រូអ្នកគ្រូដែលតែងតែបារម្ភបាត់សិស្សទេមកអាណាព្យាបាលហើយសូមអរគុណបាទហើយឥឡូវកូនគាត់មិនអាចធ្វើបំសម្ភារបានទេដោយសារគាត់មានការភ័យខ្លាចបាទសូមអធិស្ឋានផងហើយសារព័ត៌មានយើងក៏មិនអាចទៅសម្ភារគាត់បានដែរដើម្បីកុំឲ្យគាត់មានការភ័យខ្លាចបាទពីព្រោះអីគាត់កំពុងតែមានការព្រួយបារម្ភខ្លាំងណាស់បាទហើយអញ្ចឹងសូមបែរកាមេរ៉ាចេញបាទហើយយើងត្រូវតែគោរពសិទ្ធិរបស់បុគ្គលបាទយើងមិនអាចធ្វើអ្វីឲ្យលើសពីជំនាញរបស់យើងបានទេបាទសូមបញ្ជាក់ថាករណីនេះគឺករណីឪពុកគម្រាមកូនមិនឲ្យចូលផ្ទះបាទបើសុំលួយម្ដាយអត់បានហើយនឹងគម្រាមសម្លាប់ប៉ុន្តែឥឡូវនេះត្រូវបានសមត្ថកិច្ចយើងនៃអធិការក្រុងបាត់ដំបងលោកបាននាំខ្លួនទៅដើម្បីធ្វើការសាកសួរហើយបាទហើយសូមអរគុណសម្រាប់ការតាមដានទស្សនារាល់ការផ្សាយរបស់អង្គភាព BTB News បាទដែលមានខ្ញុំបាទសុជាតិជាអ្នករាយការណ៍ផ្ទាល់បាទហើយសូមជួយแชร์មួយប្រិយមិត្តពុកម៉ែបងប្អូនដើម្បីជាកម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផ្សាយនូវព័ត៌មានជូនប្រិយមិត្តពុកម៉ែបងប្អូនដើម្បីឲ្យបងប្អូនយើងបានទទួលនូវព័ត៌មានថ្មីថ្មីទាន់ហេតុការណ៍បាទរបស់អង្គភាព BTB News បាទហើយសម្រាប់ខ្ញុំបាទសុជាតិក៏សូមអរគុណក៏ដោយជាក្រុមការងារនៃអង្គភាព BTB News សូមអរគុណដល់ប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែតាមដាននិងគាំទ្ររាល់ការផ្សាយរបស់អង្គភាព BTB News ហើយខ្ញុំបានក៏ដូចជា
អង្គភាពប៊ីញូទាំងមូលដែរសូមថ្លែងអំណរគុណដល់សមាជិកបាទឯកការខានក្រុងបាត់ដំបងនិងខាងភូមិសង្កាត់បាទមន្ត្រីពាក់ព័ន្ធទាំងអស់ដែលលោកដុតដៃដុតជើងចោះមកភ្លាមភ្លាមដើម្បីទប់ស្កាត់និងបង្ការបានថ្ងៃបងកំថ្ងៃនេះទេថ្ងៃនេះទេកូននោះថ្ងៃនេះទេរាល់ថ្ងៃអត់អីទេបាទព័ត៌មានឲ្យចិត្តខាងបានប្រាប់ថាមូលហេតុដែលមានការភ្ញាក់ផ្អើលនេះគឺលោកគ្រូបានទេលោកហ្វូនមកសិស្សអត់ឃើញទៅរៀនអញ្ចឹងដល់ពេលអញ្ចឹងទៅសិស្សក៏នឹងក៏បានប្រាប់ថាប៉ារបស់ខ្ញុំអត់ដឹងដែរបងប្អូនអត់ដឹងមូលហេតុដែរទើបតែថ្ងៃនេះទេប្រចាំពុកម៉ែបងប្អូនរាល់ដងគាត់អត់អីទេស្រឡាញ់កូនស្រឡាញ់ចៅណាស់ដឹកកូនដើរលេងធ្វើការងារធ្វើតាបិយាហើយអញ្ចឹងហើយក៏បានមានការភ្ញាក់អើលដល់លោកគ្រូអ្នកគ្រូបានទេលហូនទៅខាងអាជ្ញាមន្ត្រីអាជ្ញាធរមន្ត្រីមានសមត្ថកិច្ចក៏លោកក៏បានអន្តរាគមចុះមកដល់ផ្ទះកន្លែងកើតហេតុហើយឥឡូវហ្នឹងក៏បានយកឪពុកដែលគម្រាមកន្លាភូនក៏យកទៅខាងអធិការនគរបាលក្រុងដើម្បីធ្វើការសួរសួរដែរបាទអញ្ចឹងច្រើនបងគុណច្រើនព័ត៌មានបឋមបាទព័ត៌មានបឋមទេបាទសូមបញ្ជាក់ថាព័ត៌មានបឋមបងប្អូនប្រជាពលរដ្ឋនៅជិតផ្ទះនេះបាទបាទបាទអរគុណច្រើនបងអរគុណបងប្អូនប្រិយមិត្តឥឡូវនេះគឺព័ត៌មានបឋមមួយបាទអរគុណមានជាក់ណាស់ខ្ញុំមកហើយខ្ញុំសាមអស់មានបានហើយអរគុណដល់អ្នកជិតខាងដែរដែលបានឆាតមួយមកបាំងបាទសូមអរគុណពួកខ្ញុំបាននឹងក្រុមការងារហ្នឹងកំពុងតែនៅហាលភ្លៀងដល់ហើយទេតែខ្ញុំបាទក៏ក្នុងការងារក៏មិនអាចចូលទៅក្នុងផ្ទះរបស់គាត់បានដែរបាទដល់យូរខុសដែរខ្លួនឯងសូមបងប្អូនក្នុងបណ្ដាញសង្គមសូមឲ្យការជួយ share ឲ្យបានច្រើនបាទខ្ញុំដើម្បីបានដងដែរតាបាទអរគុណបាទហើយសូមអរគុណខ្ញុំជួយ share មួយបងប្អូនបាទអរគុណសម្រាប់ការគ្រប់គ្រងបាទហើយខ្ញុំបាទសេចក្ដីមានកម្លាំងចិត្តមែនតើបងប្អូនខមមិនឆ្លងឆោជាមួយខ្ញុំបាទបាទហើយសូមបញ្ជាក់ថាករណីនេះគឺស្ថិតនៅភូមិវត្តរំដួលបាទនៅមុខវត្តរំដួលតែម្ដងនៅសង្កាត់ចំការសំរោងក្រុងនៅខេត្តបាត់ដំបងនៅទល់មុខវត្តរំដួលហ្នឹងហ្មងបាទហើយកូនកូនធំអស់ហើយហ្នឹងកូនគាត់មានកូន5នាក់ប្រុស2ស្រី3តែស្រី3ហ្នឹងគឺនៅជុំមួយគាត់តែពីទៀតខ្ញុំអត់បានទៅទទួលព័ត៌មានច្បាស់ទេបាទហើយដល់ពេលខ្សែតកូនស្រីអញ្ចឹងដល់ពេលឪពុកគម្រាមអញ្ចឹងគ្នាអត់ហ៊ានចូលផ្ទះទេបាទអត់អាចចូលយកសភៅទៅរៀនបានហើយក៏អ្នកគ្រូគាត់មកវាការមកអ្នកផ្ទះហ្នឹងក៏ឲ្យសិស្សមកមើលក៏ឃើញមានករណីនឹងកើតឡើងក៏បានសិស្សគ្នាគាត់ហ្នឹងរាយការទៅទៅសមត្ថកិច្ចបាទហើយសមត្ថកិច្ចនឹងខាងគុំសង្កាត់យើងហ្នឹងគាត់ចោះមកដល់ភ្លាមភ្លាមដែរនៅពេលដែលទទួលព័ត៌មាននេះភ្លាមបាទបាទហើយចប់ហើយខ្ញុំសូមមកបញ្ចប់ការ live ហើយសូមអរគុណប្រិយមិត្តខាងបងខឃុំនេះឥឡូវចាជូនកូននឹងទៅណានៅព្រមមានដំណើរការឧបករណ៍បាទបាទអរគុណបាទបាទបាយបាយនឹងនិយាយបាទអូកុំចូលតែគេចូលតែគេតែមិញសូមសំភារបន្តិចបាទនេះលោកពូសូមបាទបាទសូមអរគុណលោកពូបាទគាត់ធ្វើការលឿនមែនតើបាទបានមកដល់ផ្ទះកានហើយយ៉ាងម៉េចមុនដបងហ្នឹងមិញមានដឹងទេកានដៃមុនដបងខ្ញុំមកនេះគឺលោកស្រីមេភូមិបាទគាត់គឺលោកស្រីមេភូមិសូមខ្ញុំមិញនេះសូមទូនទីនេះគឺមេតូននីតិខ្ញុំជាអនុប្រធានគុំវត្តរំដួលនេះមួយទៀតមានឈ្មោះអីផងសេតាបាទបាទមិនបានជាឈៀងទៅដល់កាលនេះខ្ញុំកំពុងតែអង្គុយជាមួយនឹងលោកមេភូមិនៅកន្លែងប្រព័ន្ធនោះគ្រូគេទេមកថាឲ្យពួកខ្ញុំចូលមកមើលក្មេងនឹងផងព្រោះឲ្យទៅនឹងគម្រាមផងចាំខ្ញុំចាំខ្ញុំចាំបាទចាំតាំងពេលខ្ញុំមកដល់ខ្ញុំមកចាខ្ញុំមកឈួរ
ខ្ញុំមកជួយថាម៉ែរ៉េតម៉េចបានណៃអត់ឲ្យកូនទៅរៀនវាថាមានអីរឿងលុយចេញលុយអញ្ចឹងឪពុកនេះឈ្មោះរ៉េតចាគាត់ចរិតហើយគាត់ព្រងហ្នឹងគាត់កលបឲ្យដល់កលបនេះទៅតាមយ៉ាងនេះបាទហើយគាត់រាល់ថ្ងៃគាត់បើតាមរបៀបគាត់មានហូបស្រាមួយហូបមួយចាអានោះឲ្យតែផឹកស្វឹងអញ្ចឹងហើយអូគាត់គាត់ចាហើយដល់ហ្នឹងទៅខ្ញុំឈួរអញ្ចឹងគេថារឿងមកពីលុយ100ខ្ចីប្រពន្ធមិនអោយហើយខ្ញុំថាបើខ្ចីប្រពន្ធមិនអោយមិនមូលហេតុអីហើយអាចឲ្យកូនទៅរៀនចាក់តងអីនឹងកូនប្រើវាឲ្យទេទៅម៉ែវាខ្ចីលុយម៉ែវាដាក់ដៃអញ្ចឹងអត់ឲ្យឯងទៅរៀនខ្ញុំថាឯងធ្វើអញ្ចឹងខុសហើយណាឯងមិនត្រូវធ្វើអញ្ចឹងទេឲ្យកូនទៅរៀនទៅឥឡូវមកហត់ទូរស័ព្ទបានទេទៅប្រពន្ធឯងនិយាយតែខ្ញុំនិយាយទៅវាថាទូរស័ព្ទកូន 1,000 វាយកទៅលក់អស់ណាប្រមាណក៏អស់ដែរហើយខ្ចីប៉ុណ្ណាក៏ដែរផងដែរវានិយាយអញ្ចឹងណាហើយក៏ខ្ញុំនិយាយថាឥឡូវអញតើអាចដូចអញសុំចុះ100នឹងឲ្យមកវាមកប្រហែលមានរឿងហើយអញ្ចឹងមីងសុំកាត់ទីកាត់គ្រួសារក៏បាននៅយូរសុខជុំនេះអត់ទេគ្នាទីក្រពេកបានគេរត់ទៅស៊ីឈ្នួលមើលកូនឲ្យគេនៅក្នុងពេញអូហ្នឹងមីងអញ្ចឹងទៅផ្ញើលុយមកឲ្យកូនមានចំទៅចឹងគុំចិត្តទៅហើយព្រមកូនវិញកែអញ្ចឹងមិនធំណាហើយដល់ពេលអញ្ចឹងខ្ញុំថាឥឡូវឲ្យមកវាមកដើម្បីកុំឲ្យមានរឿងហើយហើយត្រូវឲ្យកូនទៅរៀនអីខ្ញុំដើរមកអង្គុយណាវាឡើងទៅជំរាមនេះក្មេងក្មេងនៅលើផ្ទះថ្ងៃតាគេទៅដល់ទៅបាត់ថ្ងៃអញថ្ងៃត្រូវរបស់អញណាមិនអត់ទៅតែអញ្ចឹងផ្ទះនេះគឺផ្ទះរបស់គាត់ផ្ទាល់ឬក៏ផ្ទះរបស់ម្ដាយម្ដាយផ្ទះមកក្រោយទៀតអូបាទសូមជម្រាបផងដែរថាអស់លោកលោកប្រុសលោកស្រីបាទនេះគឺមិនមែនជាផ្ទះរបស់គាត់ទេបាទគឺតែមានឈ្មោះដែរខ្ញុំឈ្មោះលក្ខសេតាអនុប្រធានភូមិវត្តរំដួលសង្កាត់ចំការចម្រោមបាទអរគុណច្រើនឥឡូវទៅដែរជាឪពុកត្រូវបានសមាជិកលោកគាត់យកទៅហើយនឹងចាយកទៅហើយតែនាំកូនទៅទៀតព្រោះមានកូននោះវាអត់ហ៊ាននិយាយទេកាលណាវាលែងឲ្យវាមកវិញវាអត់វាថាវាព្រោះវាថាថ្ងៃតែគេទៅអស់ថ្ងៃត្រូវហើយមកអញអូគាត់ជំនួនចឹងទៀតចាហើយដល់ពេលអញ្ចឹងវាអត់ហ៊ាននិយាយទេបាទអញ្ចឹងហើយដល់យើងហៅគេហៅឲ្យមកជួបគេវាអត់បាទឬអត់ប្រិយមិត្តសូមខមមិនប្រាប់ផងបាទជួបបានលោកមេភូមិអីប៉ានីគុំអីគេមកហៅវាអត់មកជួបទេបាទអត់ផងជួបទៀតចាវាលេងតែខ្ញុំមួយទេបាទអីខ្ញុំចាបាទអរគុណច្រើនព្រមអរគុណច្រើនបាទអរគុណបាទអូខេអញ្ចឹងយើងលឿនទៅជួបជាពលរដ្ឋយើងខ្ញុំទៅជុំឆ្វាយមកគុណដល់អ្នកមីងមេភូមិបាទអូខេអរគុណច្រើនអញ្ចឹងយើងក៏ធ្វើការបញ្ចប់ខ្ញុំសូមឡាយរំលឹកបាទតាឡាយតែត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនដែលតែតាមបានរាល់ការផ្សាយរបស់ខ្ញុំពីវត្តរបួលបងប្អូនប្រិមិត្តសូមជូនពរប្រិមិត្តពុកម៉ែបងប្អូនជួបគ្នាដែរសុខសប្បាយ